សម្ដេចសអតិជនរបស់ហាងលុយមូតូ Honda ពន្តីទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំនឹងធ្វើបតបង្ហាញតេតងនឹងមូតូម៉ូដែលថ្មីគឺមូតូ Honda Scoopy Club 12ដែលទទួលមានលក់នៅលើទីផ្សាររបស់យើងអញ្ចឹងបើសិនជាយើងចង់ជ្រាបច្បាស់ដល់អ្នកទាំងអស់គ្នាថាមូតូម៉ូដែលថ្មីរបស់យើងនឹងមានលក្ខណៈពិសេសអ្វីខ្លះយើងមកតាមដានទស្សនាទាំងអស់គ្នាថ្ងៃហ្នឹងហើយឥឡូវយើងក alé កមកមើលចង្កៀងស្វាវាជាលក្ខណៈខុសគ្នាថ្មីមួយទៀត ដែលយើងត្រូវប្រៀបធៀបតកតងនឹងម៉ូតូស៊េរីថ្មីហើយនឹងស៊េរីចាស់អញ្ចឹងចង្កៀងស្ fá វាគឺមានរាងមូលហើយអមជាមួយនឹងផ្ល렁សញ្ញោរបស់យើងគឺវាខោដាច់វាកាត់ដាច់ចេញពីចង្កៀងស្ fá ចង្កៀងស្ fá របស់យើងគឺមានអមតែផ្ល렁តែមីគឺវាផ្លាស់ផ្លូវច្បាស់ល្អមែនតែនអញ្ចឹងគឺវាងាយស្រួលក្នុងការបើកបដអានឹងក៏ជាជាលក្ខណៈពិសេសថ្មីមួយហើយក៏ជាសមត្ថភាពដែរសម្រាប់អ្នកដែលប្រើប្រាស់ម៉ូតូស្គូប៊ីស៊េរីថ្មីរបស់យើង ហើយយើងគម្លែកអមលតាមវិញគឺវាមានលក្ខណៈពិសេសមែនតែនដោយសារតែប្រភេទតាមរបស់ Honda Scoopy យើងគឺវាសម្រាប់ប្រើប្រាស់តែនៅក្នុងប្រទេសកម្ពុជាយើងតែបំណះដែលមានតាមប្រភេទនេះហើយយើងគម្លែកអមលតាមវាបធម្មភាពលេចធ្លោមែនតែនដោយសារតតាមគឺមានភាពសាមញ្ញប៉ុន្តែតាមសម័យគឺវាជាជាសសី C12 គឺដំណើរឯឈ្មោះម៉ូតូរបស់យើងគឺ Club 12 ហើយអ្វីដែលពិសេសពីលើនឹងទៀតនឹងជាបច្ចេកវិទ្យាថ្មីនឹងដំឡើងបង្អស់ដែលមានលំペនៅលើហងាស្គូបពីររបស់យើងនឹងគឺជាប្រភេទសាសាល smart key ដែលវាផ្ដល់ភាពងាយស្រួលនិងសវត្ថិភាពសម្រាប់អ្នកបើកបោគឺវាមានគឺវាចាប់ផ្ដើមពីការចាប់ផ្ដើមនឹងបញ្ឈប់ដំណើរការដោយស្វ័យប្រវត្តិនៅលើ tele របស់យើង ក៏ហើយមកផ្ទៃកងតគឺវាមានលក្ខណៈពិសេសថ្មីគឺជាកងតប្រភេទ digital ដែលវាបង្ហាញមួយផ្សេងផ្សេងនៅលើផ្ទៃកងតតែម្ដងហើយយើងអាចពិនិត្យរាល់បាននៅលើនឹងគឺវាមានបង្ហាញយន្តទៅនឹងម៉ោងមានម៉ោងមានគីឡូហើយនឹងមានការនឹងមានបង្ហាញអំពីការផ្លាស់ប្ដូរប្រេងម៉ាស៊ីននិងខ្សែពៀនអញ្ចឹងមានន័យថានៅពេលដែលម៉ូតូរបស់យើងគ្រប់ដំណើរការដែលយើងត្រូវធ្វើការផ្លាស់ប្ដូរប្រេងម៉ាស៊ីនឬកខ្សែពៀន វានឹងបង្ហាញនៅលើផ្ទៃកុងតរតែម្ដងឥឡូវយើងក៏លែកមកចំណុចពិសេសមួយទៀតនៅលើ Honda Scoopy របស់យើងគឺវាមានកន្លែងសម្រាប់សាកថ្មនេះគឺរន្ធសាកថ្មរបស់វាអញ្ចឹងគឺវាផ្ដល់សេវាកម្មនិងជំនួយពិសេសស្រួលសម្រាប់អ្នកដែលប្រើប្រាស់ម៉ូតូប្រភេទ Scoopy ហ្នឹងនៅពេលដែលកត់បើកបោនៅផ្លូវឆ្ងាយក៏អាចប្រើប្រាស់វាសម្រាប់សាកថ្មទូរស័ព្ទហើយអ្វីដែលជាចំណុចបន្ថែមថ្មីមួយទៀតមិនលើលើមកដែរ Honda Scoopy របស់យើងគឺមានកន្លែងសម្រាប់ជួយវ៉ាត់ គ <Indonesia> ឺវាពัจជំនីសវត្ថិភាពមែនតែននឹងងាយស្រួលនៅពេលបើកបោះគឺវាមានបំពែកនៅលើនឹងតែម្ដងហើយសម្រាប់ម៉ូតូ Honda Scoopy Cloud 12នេះដែរកង់របស់វាគឺជាប្រភេទកង់រង្វង់12ជាប្រភេទកង់ដែលมันប្រើពុវៀនថ្ងៃហើយចង់ក្រោយនាងខ្ញុំក៏សូមអរគុណដល់អតិថិជនទាំងអស់គ្នាដែលតែនឹងនិយមគ្រប់ត្រូលម៉ូតូពីហាង Honda របស់យើងផ្ទាល់ហើយបើសិនជាអតិថិជនដែលមានចំណាប់អារម្មណ៍ចង់ អើមកមើលម៉ូតូតាឬក៏មានបរមានចិត្តឬក៏មានចម្ងល់តេតតងនឹងម៉ូតូរបស់យើងគ្រប់សេរីក៏អាចអាចទៅមកหาមកយើងផ្តតតែមានទីតាំងនៅផ្លូវជាតិលេខ5នៅចិត្តនឹងស្តុកវិទ្យាល័យព្រះមនីវងហើយនឹងខ្ញុំសូមអរគុណជរាបលា